បន្ទាប់មកបងប្អូនអ្នកគ្នាគ្រាន់តែធ្វើការនេះដាក់លេខកូដអ្នកណែនាំណាលេខកូដអ្នកណែនាំខ្ញុំបានធ្វើការបង្ហាញនៅលើអេក្រង់នៃវីដេអូមួយនេះហើយបងប្អូនអ្នកគ្នាគ្រាន់តែធ្វើការបំពេញនៅលេខកូដនឹងហើយបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើពាក្យថា confirm មកបងប្អូនអ្នកគ្នានឹងទទួលបាន2000ពិន្ទុទៀតបាទសួស្តីបងប្អូនអ្នកគ្នាហើយក៏សូមស្វាគមន៍ដែរបាទសម្រាប់ការចូលមកកាន់ channel របស់ខ្ញុំសាជាថ្មីបាទហើយសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនអ្នកគ្នាពីរបៀបនៃការចុះឈ្មោះនិងរបៀបនៃការរកលុយបាទជាមួយនឹង app របស់បរទេសមួយសម្រាប់ការរកលុយជាមួយនឹង app មួយនេះគឺបងប្អូនអ្នកគ្នាគឺត្រូវធ្វើការដកលុយចូលទៅកាន់គណនី PayPal ហើយបងប្អូនអ្នកគ្នាប្រហែលជាបានដឹងហើយមួយរយៈកាលនេះការរកលុយតាម online គឺរីកដុះដាលច្រើនមែនទែនមិនថាការរកលុយជាមួយនឹង app របស់ខ្មែរឬក៏ app របស់បរទេសទេបើសិនជាបងប្អូនអ្នកគ្នាធ្វើការរកលុយជាមួយនឹង app របស់បរទេសទាមទារឲ្យបងប្អូនអ្នកគ្នាត្រូវតែមានគណនី PayPal ដូចជា app មួយនេះជាដើមគឺបងប្អូនអ្នកគ្នាត្រូវធ្វើការដកលុយចូលទៅកាន់គណនី PayPal ហើយអញ្ចឹងគណនី PayPal គឺជា wallet មួយដែលមានសារៈសំខាន់មែនទែនសម្រាប់បងប្អូនដែលចង់ធ្វើការរកលុយតាម online អញ្ចឹងបើសិនជាបងប្អូនអ្នកគ្នាមិនទាន់ចេះបាទបង្កើតនៅគណនី PayPal ដោយខ្លួនឯងទេបងប្អូនអ្នកគ្នាអាចចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំទៅបងប្អូនអ្នកគ្នានឹងឃើញ link ពីរបៀបនៃការបង្កើតគណនី PayPal ហើយបាទឥឡូវបងប្អូនអ្នកគ្នាបាទសម្រាប់ app មួយនេះនៅពេលដែលបងប្អូនអ្នកគ្នាធ្វើការចុះឈ្មោះទទួលបានជោគជ័យហើយបងប្អូនអ្នកគ្នានឹងទទួលបានទឹកប្រាក់$1ភ្លាមៗតែម្ដងហើយចំនួនទឹកប្រាក់ផ្សេងៗជាច្រើនទៀតដែលខាង app មួយនេះបានធ្វើការលើកទឹកចិត្តបងប្អូនអ្នកគ្នាណាបាទគឺនៅមានច្រើនទៀតបាទបន្តិចទៀតខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនអ្នកគ្នាបន្ថែមទៀតបាទឥឡូវបងប្អូនអ្នកគ្នាសម្រាប់បងប្អូនដែលចង់ធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះណាបងប្អូនអ្នកគ្នាអាចមើល link នៅខាងក្រោមវីដេអូរបស់ខ្ញុំបាទបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើ link របស់ខ្ញុំមកណាបន្ទាប់មកបងប្អូនអ្នកគ្នាគ្រាន់តែធ្វើការនេះដាក់លេខកូដអ្នកណែនាំណាលេខកូដអ្នកណែនាំខ្ញុំបានធ្វើការបង្ហាញនៅលើអេក្រង់នៃវីដេអូមួយនេះហើយបងប្អូនអ្នកគ្នាគ្រាន់តែធ្វើការបំពេញនៅលេខកូដនឹងហើយបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើពាក្យថា confirm មកបងប្អូនអ្នកគ្នានឹងទទួលបាន2000ពិន្ទុទៀត2000ពិន្ទុនេះគឺសម្រាប់បងប្អូនធ្វើការលេងហ្គេមដើម្បី complete យកនៅចំនួនលុយទាំងអស់នេះណាបាទឥឡូវខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនអ្នកគ្នាពីរបៀបនៃការចុះឈ្មោះបន្តិចសិនបាទបាទឥឡូវបងប្អូនអ្នកគ្នាសម្រាប់បងប្អូនដែលចង់ធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះណាបងប្អូនអ្នកគ្នាត្រូវក្លែកមកមើលត្រង់ចំណុចនេះណាត្រង់ចំណុចដែលមានសញ្ញាបាញ់ចុះក្រោមបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើនឹងមកបន្ទាប់មកបងប្អូនអ្នកគ្នានឹងឃើញ link មួយដែលខ្ញុំបានធ្វើការដាក់បង្ហាញនៅត្រង់ចំណុចនេះនៅពេលដែលបងប្អូនអ្នកគ្នាចុចនៅលើ link ហ្នឹងដើម្បីធ្វើការចុះឈ្មោះបងប្អូនអ្នកគ្នានឹងទទួលបានទឹកប្រាក់ចំនួន$1ភ្លាមៗតែម្ដងបាទអញ្ចឹងឥឡូវយើងចុចនៅលើ link នៅខាងក្រោមហ្នឹងមកបាទនៅពេលដែលបងប្អូនអ្នកគ្នាធ្វើការចុចនៅលើ link របស់ខ្ញុំហើយណាបាទគឺវានឹងទាញបងប្អូនអ្នកគ្នានឹងចូលមកកាន់ទម្រង់បែបនេះបាទនេះគឺដោយសារតែខ្ញុំបានធ្វើការដំឡើងរួចហើយហើយសម្រាប់បងប្អូនដែលមិនទាន់បានធ្វើការដំឡើងទេបងប្អូនអ្នកគ្នាគ្រាន់តែធ្វើការ download ក៏ install មកនៅពេលដែលបងប្អូនអ្នកគ្នាធ្វើការ download ពេញហើយបងប្អូនអ្នកគ្នានឹងឃើញទម្រង់ដូចខ្ញុំអញ្ចឹងបាទអញ្ចឹងបន្ទាប់មកបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើពាក្យថា open ណាយើងចុចលើពាក្យ open នេះមកបាទនៅពេលដែលបងប្អូនអ្នកគ្នាចុចនៅលើពាក្យថា open ហើយបងប្អូនអ្នកគ្នានឹងឃើញទម្រង់បែបនេះបាទហើយនៅត្រង់ចំណុចនេះបាទក៏គេបានបញ្ជាក់ទៅកាន់បងប្អូនអ្នកគ្នាដែរសម្រាប់ការលេងជាមួយនឹង app មួយនេះណាបាទតម្រូវឲ្យបងប្អូនអ្នកគ្នានឹងបាទមានអាយុចាប់ពី18ឆ្នាំឡើងទៅបាទអញ្ចឹងវាមិនជាបញ្ហាទេសម្រាប់អាយុនេះទោះបីជាបងប្អូនអ្នកគ្នាមិនទាន់គ្រប់អាយុក៏បងប្អូនអ្នកគ្នាក៏អាចលេងបានដែរយើងគ្រាន់តែធ្វើការបង្កើត Gmail ហើយនឹងបាទបង្កើតនៅគណនី PayPal ដើម្បីទទួលលុយឲ្យទៅបាទបន្ទាប់មកបន្ទាប់ពីបងប្អូនអ្នកគ្នាឃើញទម្រង់បែបនេះហើយយើងគ្រាន់តែចុចលើពាក្យថា confirm មកបាទចុចលើពាក្យ confirm នេះមកបាទបន្ទាប់មកបងប្អូនអ្នកគ្នានឹងចូលមកកាន់ទម្រង់បែបនេះទៀតបាទអញ្ចឹងយើងគ្រាន់តែចុចចំណុចខាងលើនេះមកណាខាងលើហ្នឹងបាទបន្ទាប់មកទៀតបងប្អូនអ្នកគ្នានឹងឃើញទម្រង់បែបនេះមកទៀតបាទយើងគ្រាន់តែចុចលើពាក្យថា allow ម្ដងទៀតណាយើងចុចលើពាក្យហ្នឹងមកបាទបន្ទាប់មកបងប្អូនអ្នកគ្នានឹងចូលមកកាន់ទម្រង់បែបនេះបាទនេះគឺជាទម្រង់មួយដែលបងប្អូនអ្នកគ្នានឹងបាទត្រូវធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះហើយ
ោយសម្រាប់ការចុះឈ្មោះជាមួយនឹង App មួយនេះគឺបងប្អូនអ្នកគ្នាមានប្រមាណវិធីនេះណាទី1គឺយើងអាចធ្វើការចុះឈ្មោះតាមរយៈ Facebook តែម្ដងបាទទី2គឺយើងអាចធ្វើការចុះឈ្មោះតាមរយៈបាទ Google Account Google Account ហ្នឹងគឺជា Gmail បាទដែលយើងប្រើប្រាស់ជាប្រចាំនឹងហើយបាទ Google បាទបន្ទាប់មកខាងក្រោមនេះគឺជា Email បាទ Email នេះគឺជា Email ដូចគ្នាអញ្ចឹងបាទគឺជា Email ខាងលើនេះហើយអញ្ចឹងបើសិនជាយើងចុះឈ្មោះតាម Email យើងសុខចិត្តចុចនៅលើ Google នេះមកគឺវាមានលក្ខណៈងាយស្រួលជាងអញ្ចឹងណាឬក៏យើងអាចធ្វើការចុះឈ្មោះតាមរយៈលេខទូរស័ព្ទដៃក៏បានតោះឥឡូវកុំឲ្យពិបាកបងប្អូនអ្នកគ្នាយើងចុចនៅលើពាក្យថា Google មកបាទដើម្បីធ្វើការចុះឈ្មោះបាទយើងចុចលើ Google បាទបន្ទាប់ពីយើងចុចនៅលើពាក្យថា Google ហើយបងប្អូនអ្នកគ្នានឹងចូលមកកាន់ទម្រង់បែបនេះបាទអានេះគឺជា email បាទដែលយើងត្រូវធ្វើការចុះឈ្មោះជាមួយនឹងបាទ app មួយនេះហើយអញ្ចឹងយើងគួរតែរើសបាទ email មួយណាដែលយើងបានបង្កើតនៅគណនី PayPal ទួលបានជោគជ័យណាបាទអញ្ចឹងដោយខ្ញុំបានបង្ហាញអញ្ចឹងបើសិនបងប្អូនអ្នកគ្នាមិនទាន់ចេះបង្កើតនៅគណនី PayPal ទេអាចមើលលីងនៅខាងក្រោមវីដេអូមួយនេះណាបាទអញ្ចឹងខ្ញុំនឹងរើសបាទនៅ email ណាមួយដែលខ្ញុំបានបង្កើតនៅគណនី PayPal បាទអញ្ចឹងខ្ញុំចុចនៅលើ email មួយបាទបន្ទាប់មកបងប្អូនអ្នកគ្នានឹងចូលមកកាន់តម្រងនេះហើយអញ្ចឹងយើងគ្រាន់តែចុចលើពាក្យថា Hello បាទចុចលើពាក្យ Hello នឹងមកបាទហើយបន្ទាប់មកយើងនឹងចូលមកកាន់តម្រងនេះហើយគឺគេឲ្យយើងធ្វើការបង្កើតនៅបាទ username ណាយើងធ្វើការបង្កើតនៅឈ្មោះរបស់យើងមួយបាទបន្ទាប់មកយើងគ្រាន់តែចុចនៅលើពាក្យថា confirm ណាចុចលើពាក្យ confirm បាទបន្ទាប់មកបងប្អូនអ្នកគ្នានឹងបាទទទួលបាន $1នឹង2000កាក់ណាហើយបន្ទាប់មកយើងគ្រាន់តែចុចលើពាក្យថា click មកបាទនៅពេលដែលយើងចុចលើពាក្យ click ហើយបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ dashboard នៃ app មួយនេះតែម្ដងណាបាទឥឡូវយើងបានធ្វើការចុះឈ្មោះបាទទទួលបានជោគជ័យហើយបន្ទាប់មកបងប្អូនទាំងអស់គ្នាត្រូវធ្វើការបំពេញនៅបាទព័ត៌មានបន្តិចទៀតសិនឥឡូវខ្ញុំនឹងធ្វើការបង្ហាញនៅក្នុង app តែម្ដងបាទតោះឥឡូវបងប្អូនទាំងអស់គ្នាប្រហែលជាបានឃើញនៅត្រង់ចំណុចនេះណាបាទត្រង់ចំណុចនេះគឺយើងធ្វើការបើកជាប្រចាំម៉ោងតោះឥឡូវយើងចុចនៅលើរូបយើងសិនបាទចុចលើរូបយើងសិនបងប្អូនទាំងអស់គ្នានឹងឃើញពាក្យថាបាទ invite code ដើម្បីទទួលបាន2000បន្ទុយើងចុចនៅត្រង់ចំណុចហ្នឹងមកហើយបងប្អូនទាំងអស់គ្នាធ្វើការបំពេញលេខ code អ្នកណែនាំដែលខ្ញុំបានដាក់នៅលើអេក្រង់ហ្នឹងមកបន្ទាប់មកយើងចុចលើពាក្យ confirm ដើម្បីទទួលបាន2000បន្ទុបាទដើម្បីទៅ complete ទទួលបានទឹកប្រាក់បន្ថែមទៀតបាទត្រង់ចំណុចនេះមួយបាទមួយទៀតគឺបងប្អូនទាំងអស់គ្នាត្រូវបាទចុចនៅលើនេះបាទគឺយើងត្រូវធ្វើការ verify ជាមួយនឹងបាទជាមួយនឹង PayPal របស់យើងណាឥឡូវបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើនឹងមកបាទបន្ទាប់មកបងប្អូនអ្នកគ្នាធ្វើការបំពេញបាទបំពេញនៅ email PayPal របស់បងប្អូនអ្នកគ្នាណាឥឡូវខ្ញុំនឹងធ្វើការបំពេញនៅត្រង់ចំណុចនេះបន្តិចសិនបាទបាទបន្ទាប់ពីបងប្អូនអ្នកគ្នាធ្វើការបំពេញ email PayPal របស់បងប្អូនអ្នកគ្នារួចហើយយើងគ្រាន់តែចុចលើពាក្យថាបាទ verify now ឥឡូវយើងចុចលើនឹងមកអូខេនៅយើងនឹងទទួលបានចំនួនទឹកប្រាក់បាទ10សេនទៀតណាបាទអញ្ចឹងយើងគ្រាន់តែចុចលើពាក្យថា confirm មកបាទ confirm ឃើញទេបាទយើងនឹងទទួលបានឃើញទេនេះឃើញទេបាទ $1បាទ10សេនហើយណា $1 10សេនអញ្ចឹងបន្ទាប់មកបងប្អូនអ្នកគ្នានឹងទទួលបាន10000កាក់ទៀត10000កាក់ណាយើងគ្រាន់តែធ្វើការ confirm ជាមួយនឹងបាទ email របស់យើងណាឥឡូវបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើនឹងមកហើយយើងធ្វើការបំពេញបាទនៅ email របស់យើងណាឥឡូវខ្ញុំនឹងធ្វើការបំពេញនៅ email ដែលខ្ញុំបានធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះបន្តិចសិនបាទបាទបន្ទាប់ពីយើងធ្វើការបំពេញរួចហើយយើងគ្រាន់តែចុចលើពាក្យថា verify now មកបាទយើងគ្រាន់តែចុចលើពាក្យថា verify នេះមកអូខេបងប្អូនអ្នកគ្នាយើងនឹងទទួលបានទឹកប្រាក់បាទចំនួនបាទ50សេនទៀតណា50សេនទៀតហើយនឹង10000កាក់បាទបាទឥឡូវយើងគ្រាន់តែចុចលើពាក្យ confirm មកបាទឥឡូវយើងនឹងទទួលបាន $1បាទចុច60សេនហើយណា $1ចុច60សេនបាទហើយនៅត្រង់ចំណុចនេះយើងនឹងឃើញនេះ email PayPal ហើយនឹង email របស់យើងដែលយើងបានធ្វើការបំពេញបាទតោះឥឡូវខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនអ្នកគ្នាបន្ថែមទៀតឥឡូវយើងបែកថយក្រោយហើយបងប្អូនអ្នកគ្នានឹងឃើញកន្លែងនេះឃើញទេបាទគេដាក់ថា mission បាទយើងចុចកន្លែងនឹងមកហើយនេះគឺជារង្វាន់ប្រចាំថ្ងៃបាទរហូតដល់7ថ្ងៃណាថ្ងៃទី3គឺយើងនឹងទទួលបាន30សេនបាទថ្ងៃទី5យើងនឹងទទួលបាន60សេនថ្ងៃទី7យើងនឹងទទួលបានបាទ70សេនតោះឥឡូវយើងចុចក្លិចអានេះមកដើម្បីទទួលបាន10000កាក់ណាឃើញទេយើងទទួលបាន10000កាក់ទៀតណាអូខេយើងចុច confirm មកហើយឃើញទេបាទឥឡូវកន្លែងនេះគឺបងប្អូនអ្នកគ្នាបច្ចុប្បន្នឃើញក្លិចឃើញទេយើងចុចក្លិចមកដើម្បីទទួលបានឃើញទេយើងទទួលបានពិន្ទុច្រើនណាស់ណាទទួលបានពិន្ទុច្រើនមែនតើហើយឥឡូវយើងគ្រាន់តែ confirm មកអស់មកណា
កន្លែងណាដែលឃើញកលិចកលិចអីហ្នឹងយើងចុចអស់មកបាទកលិចអស់មកបាទឥឡូវបងប្អូនទាំងអស់គ្នាយើងធ្វើការ scroll បាទនិយាយទៅគឺយើងត្រូវបើកចូលមកបើកប្រចាំថ្ងៃបើមិនបងប្អូនទាំងអស់គ្នាមិនបើកប្រចាំថ្ងៃទេរង្វាន់នេះគឺមិនដល់ដល់កន្លែងលុយនេះទេណាឥឡូវខ្ញុំធ្វើការ scroll ឡើងមកលើតិចបងប្អូនទាំងអស់គ្នាបច្ចុប្បន្នឃើញឃើញហ៎បាទទឹកប្រាក់ចំនួន5សេនអានេះ10សេនបាទនេះគឺ20សេន5សេន10សេនបាទឃើញទេទឹកប្រាក់គឺច្រើនមែនទែនអឺសួរថាតើទឹកប្រាក់នេះបានមកពីណាឥឡូវខ្ញុំបញ្ជាក់សិនគឺបានដោយសារតែការសន្សំអានេះឃើញទេឥឡូវទឹកប្រាក់របស់ខ្ញុំហ្នឹងគឺមាន2ដុល្លារហើយណាអីអានេះគឺជារង្វាន់អឺយើងអាចធ្វើការ back ថយក្រោយមកយើងធ្វើការលេងណាយើងធ្វើការលេងឥឡូវខ្ញុំចុចមកកន្លែងហ្នឹងវិញដើម្បីបញ្យលទីសិនបងប្អូនទាំងអស់គ្នាត្រូវធ្វើការឥឡូវខ្ញុំបង្ហាញនៅកន្លែងលុយតែម្ដងឃើញទេការលេងហ្គេមយើងធ្វើការលេងហ្គេមមកបាទឲ្យគ្រប់នេះ level របស់គេនេះឃើញទេនៅពេលដែល complete ហើយយើងនឹងទទួលបានទឹកប្រាក់នឹងហើយណាហើយកន្លែងនេះក៏អញ្ចឹងដែរយើងលេងមកបាទយើងលេងហ្គេមឥឡូវហ្គេមតិចទៀតខ្ញុំនឹងធ្វើការបង្ហាញថាតើលេងហ្គេមណាខ្លះអញ្ចឹងណាហ្គេមនេះគឺយើងនឹងលេងឲ្យគ្រប់បាទចំនួន50មកគឺយើងនឹងទទួលបានបាទ10សេនហើយណាហើយបងប្អូនទាំងអស់គ្នាអាចមើលបានបាទបាទឥឡូវបងប្អូនទាំងអស់គ្នាបច្ចុប្បន្នឃើញណានៅត្រង់ចំណុចនេះឥឡូវខ្ញុំនឹងធ្វើការបង្ហាញសម្រាប់បងប្អូនដែលចង់ធ្វើការលេងហ្គេមបាទដើម្បី complete ដើម្បីទទួលបានលុយហ្នឹងគឺបងប្អូនទាំងអស់គ្នាបច្ចុប្បន្នឃើញហើយនេះសុទ្ធតែជាហ្គេមណាសុទ្ធតែជាហ្គេមហ្គេមទាំងអស់នេះគឺអាចឲ្យបងប្អូនទាំងអស់គ្នាលេងបានណាបងប្អូនទាំងអស់គ្នាចូលចិត្តហ្គេមណាបងប្អូនទាំងអស់គ្នាអាចធ្វើការលេងហ្គេមហ្នឹងបានយើងអាចលេងបានលេងទៅបើសិនជាយើងចាក់ទៅវាឈ្នះហើយយើងទៅគឺយើងនឹងទទួលបានរង្វាន់ច្រើនហើយណាយើងបានទទួលបានជាកាក់តែម្ដងបាទហើយនៅត្រង់ចំណុចការលេងហ្គេមនេះខ្ញុំដូចជាមិនចង់បង្ហាញទេខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាអាចធ្វើការលេងនៅខ្លួនឯងបាទព្រោះបើសិនជាខ្ញុំបង្ហាញទៅវាអាចកាន់តែយូរបងប្អូនទាំងអស់គ្នាអញ្ចឹងណាហើយនេះសុទ្ធតែជាហ្គេមឲ្យបងប្អូនទាំងអស់គ្នាគ្រាន់តែធ្វើការលេងបាទតាមការណែនាំរបស់គេទៅបាទលេងតាមការណែនាំបាទនេះគឺជាហ្គេមបាល់ទាត់ណាគឺជាហ្គេមបាល់ទាត់យើងគ្រាន់តែធ្វើការចាក់បាទចាក់នៃការលេងតែប៉ុណ្ណោះត្រង់ចំណុចហ្នឹងបងប្អូនទាំងអស់គ្នាអាចធ្វើការស្វែងយល់ដោយខ្លួនឯងសម្រាប់បងប្អូនខ្លះគឺគាត់ចូលចិត្តនឹងការលេងហ្គេមណាហើយបងប្អូនដែលចង់ធ្វើការណែនាំទៅកាន់សមាជិកផ្សេងយើងនឹងចុចលើពាក្យថា inviteបាទបងប្អូនទាំងគ្នាអាចធ្វើការនេះ invite គេបានណា invite បានហើយនេះគឺជាលេខកូដរបស់យើងបាទគឺជាលេខកូដអ្នកណែនាំដើម្បីទទួលបានរង្វាន់ណាបាទឥឡូវសម្រាប់ការដកលុយវិញយើងចូលកន្លែងរូបយើងបាទបន្ទាប់មកយើងចុចនៅលើលុយបាទនេះគឺជាចំនួនទឹកប្រាក់របស់យើងហើយយើងអាចចុចលើពាក្យថា withdraw យើងនឹងឃើញការដកលុយគឺយើងដកចាប់ពី10ដុល្លារឡើងណាសម្រាប់ហ្គេមនេះគឺមិនមែនជាហ្គេមដែលទើបតែនឹងចេញទេគឺជាហ្គេមដែលចេញយូរហើយខ្ញុំក៏បានឃើញបរទេសលេងហើយគេដកលុយបានច្រើនណាស់បងប្អូនគ្នាអញ្ចឹងហើយនេះគ្រាន់តែជាការបង្ហាញរបស់ខ្ញុំទេបើសិនជាបងប្អូនគ្នាគិតថាចង់លេងបងប្អូនទាំងអស់គ្នាអាចធ្វើការចុះឈ្មោះបានតែបើសិនជាបងប្អូនទាំងអស់គ្នាគិតថាមិនចង់លេងទេมันជាបញ្ហាទេបងប្អូនទាំងអស់គ្នាគ្រាន់តែធ្វើការរំលងវីដេអូនេះចោលទៅក៏វាអត់អីដែរណាបាទអូខេឥឡូវបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទយើងជួបគ្នានៅក្នុងវីដេអូក្រោយ។